งชื่อเรียงตัวเดียวจากเพียตีใบក្នុងបន្ទប់តិចល្អជាងអង្គុយនៅក្នុងបន្ទប់តែម្នាក់ឯងមីឡៃស្អីខ្ញុំចង់ត្រឡប់ទៅវិញខ្ញុំថាទីនេះដូចជាផ្លែផ្លែណាស់អើយមិនក៏មិនចិត្តធ្វើខ្លួនឲ្យចូលចំណោមចំណាំចុះនឹងគេខ្លាំងទៅនាងនេះអង្គុយត្រង់នេះហើយចាំខ្ញុំទៅសួរអ្នកចាត់ការខាងក្នុងឲ្យក្រែងលោកគេខ្វាក់ខានអ្នកបោសសម្អាតណានៅត្រង់នេះហើយណាបន្តិចមកម៉ែមែនហើយគេចង់មករកការងារធ្វើតើលោកមានការងារទំនេរឲ្យធ្វើទេស្អាតណាស់ភ្លឺរលោងតែម្ដងប្រកាសហើយតើវាចេះចង់ងាប់